អាគារជីម៉ុង Tower គឺជាការអភិវឌ្ឍប្រើប្រាស់ចម្រុះដ៏លេចធ្លោមួយដែលមានទីតាំងស្ថិតនៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីជិតស្ពានអាកាសតិចណូនៅក្នុងរាជធានីភ្នំពេញប្រទេសកម្ពុជាគម្រោងមួយនេះបានចាប់ផ្ដើមនៅដើមឆ្នាំ2019នៅលើផ្ទៃដី 14,042 ម៉ែត្រការ៉េដែលបានឈានដល់ការបញ្ចប់ការរចនាជាមួយនឹងពិធីបញ្ចប់ការសាងសង់នៅថ្ងៃទី14ខែមករាឆ្នាំ2022អាគារជីម៉ុង Tower មានចំនួន45ជាន់ការរចនានិងស្ថាបត្យកម្មរចនាដោយ Edas ស្ថាបត្យកម្មរបស់ប៉មួយនេះមានភាពទាក់ទាញនៃការបំផុសគំនិតពីសិល្បៈនៃតុល្យភាពថ្មដែលមានការដាក់បន្ទប់ថ្មលើគ្នាដែលតំណាងឲ្យមុខងារផ្សេងៗនៅក្នុងអាគារការរចនាបែបនេះបង្កើតឲ្យមានភាពទាក់ភ្នែកនៅក្នុងទីក្រុងភ្នំពេញ First Cat រួមបញ្ចូលការបិទបាំងលំនាំជាមួយគំនូរផ្កាឈូកនៅកម្ពស់ខាងកើតនិងខាងលិចដើម្បីកាត់បន្ថយការឡើងកម្ដៅខណៈផ្ទៃកញ្ចក់ធំទូលាយនៅកម្ពស់ខាងជើងជាមួយនឹងខាងត្បូងអនុញ្ញាតឲ្យពន្លឺនៃព្រះអាទិត្យជ្រាបចូលទៅក្នុងអាគារនៅក្នុងចន្លោះខាងក្នុងគ្រឿងបរិក្ខារអាគារជីម៉ុង Tower ផ្ដល់ជូននូវសម្ភារៈបរិក្ខារជាច្រើនរួមមានកន្លែងលក់រាយដែលមានកម្ពស់5ជាន់រួមបញ្ចូលនូវម៉ាកយីហោល្បីៗភោជនីយដ្ឋាន Sky Bar រោងកុនកន្លែងការិយាល័យដែលមានចំនួន10ជាន់សម្រាប់ប្រើប្រាស់នៅក្នុងអាគារសន្តាគារ Fairfield by Marriott ចំណតរថយន្តសំណង់នឹងការវិនិយោគការអភិវឌ្ឍមួយនេះតំណាងឲ្យការវិនិយោគដ៏សំខាន់ចំនួន$230 លានអាមេរិកដោយក្រុមហ៊ុន Chipmunk Group អ្នកម៉ៅការសំខាន់សម្រាប់គម្រោងមួយនេះគឺជាក្រុមហ៊ុន Shanghai Bouye Cambodia Co Ltd ជាមួយនឹងក្រុមហ៊ុន Mandok Post Tension ទទួលខុសត្រូវនៅក្នុងការរចនាការផ្គត់ផ្គង់និងការសាងសង់អាគារមួយនេះអាគារជីម៉ុង Tower គឺជាសក្ខីភាពនៃការរចនាស្ថាបត្យកម្មបែបទំនើបនិងរួមចំណែកដល់ការអភិវឌ្ឍនៃទីក្រុងភ្នំពេញប្រទេសកម្ពុជាជួបខ្ញុំនៅវីដេអូបន្ទាប់អរគុណសម្រាប់ការទស្សនា